របៀបធ្វើរូបភាពឲ្យមានចលនាបាទសួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel បងសនា KH និង Page បងសនា Page វីដេអូនេះខ្ញុំបង្ហាញអ្នកនរគ្នាអំពីរបៀបធ្វើរូបភាពឲ្យមានចលនាបាទគឺដោយយើងប្រើទៅលើ AI អញ្ចឹងបងប្អូនតែងតែឃើញហើយគឺមានគ្នាយើងគាត់បានធ្វើផុសនៅក្នុង TikTok ឬក៏ Facebook ឬក៏ YouTube ឯជាដើមហ្នឹងហើយបច្ចុប្បន្នហ្នឹងគឺវាកំពុងតែមានការចាប់អារម្មណ៍ជាច្រើនបាទអញ្ចឹងខ្ញុំនឹងធ្វើបង្ហាញអ្នកនរគ្នាពីដើមរហូតដល់ចប់តែម្ដងឲ្យបងប្អូនទាំងអស់គ្នាចេះធ្វើបានទាំងអស់គ្នាហើយបើបងប្អូនយល់ថាមានប្រយោជន៍បាទបងប្អូនកុំភ្លេចជួយ share ម្នាក់មួយផងដើម្បីចែករំលែកចំណេះដឹងនេះឲ្យបងប្អូនយើងផ្សេងៗទៀតឲ្យគាត់បានចេះបានដឹងទាំងអស់គ្នាផងហើយសម្រាប់បងប្អូនថ្មីដែលមិនទាន់បាន Subscribe ទៅនឹង Channel YouTube របស់ខ្ញុំបងប្អូនកុំភ្លេចចុច Subscribe ហើយនឹងដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបានវីដេអូថ្មីខ្លីៗដែលខ្ញុំចែករំលែកជារៀងរាល់ថ្ងៃបាទអញ្ចឹងយើងចូលមកក្នុងទូរស័ព្ទដៃរបស់យើងមកបាទអញ្ចឹងជំហានដំបូងគឺយើងចូលមកក្នុងកម្មវិធី Google Chrome ណាបាទយើងចុចចូលលើ Google Chrome ហ្នឹងមកបាទបន្ទាប់មកយើងចូលមកកន្លែងរូប Home នេះមកបាទយើងចុចរូបផ្ទះនេះបាទយើងចុចកន្លែងហ្នឹងដើម្បីបើក tab ថ្មីមួយបន្ទាប់មកយើងចូលមកកន្លែង search នេះយើងចុចចូលកន្លែង search ខាងលើនេះកន្លែងស្វែងរកបាទចុចចូលអញ្ចឹងមកយើងវាយពាក្យថា Picverse បន្ទាប់មកយើងដក clear AI បាទយើងវាយបែបហ្នឹងមកបន្ទាប់មកយើងចុចសញ្ញាព្រួញកន្លែងនេះមួយមកឬក៏សញ្ញា search បាទយើងចុចលើហ្នឹងមកបាទបន្ទាប់មកយើងនឹងឃើញទម្រង់បែបនេះយើងមើលមកខាងក្រោមនេះបាទយើងមើលមកខាងក្រោមគេដាក់ថា Picverse ហើយរូបភាពបែបនេះហើយនឹងអក្សរពណ៌ Q នេះគេដាក់ថា Picverse AI បាទអញ្ចឹងយើងចុចលើហ្នឹងមកបាទបន្ទាប់មកយើងនឹងឃើញទម្រង់វាបែបនេះបាទគឺគេបង្ហាញយើងបែបនេះអញ្ចឹងវាចេញមកបែបហ្នឹងយើងចុចលើខ្វែងនេះចោលមកបាទយើងចុចលើសញ្ញាខ្វែងហ្នឹងគឺសម្រាប់បងប្អូនដែលយើងមិនទាន់បានចូលមកប្រើសោះគឺវាចេញបែបហ្នឹងហើយបាទគឺវាតែងតែចេញបែបហ្នឹងអញ្ចឹងបន្ទាប់មកទៀតបើសិនជាទូរស័ព្ទយើងចេញជាភាសាផ្សេងយើងអាចដូរដាក់ភាសាអង់គ្លេសបាទឬក៏យើងចេះភាសាអីយើងប្រើភាសាហ្នឹងទៅបាទដូចខ្ញុំអញ្ចឹងខ្ញុំនៅកូរ៉េអញ្ចឹងពេលដែលខ្ញុំចុចចូលមកក្នុងកម្មវិធីហ្នឹងគឺវាបង្ហាញជាភាសាកូរ៉េបាទអញ្ចឹងបើសិនជាបងប្អូនចង់ដូរភាសានេះយើងមើលមកកន្លែងនេះគេដាក់អក្សរ A នេះអញ្ចឹងយើងចុចលើហ្នឹងមកតោះមកយើងជ្រើសរើសភាសាទៅវាមានច្រើនភាសាអញ្ចឹងបងប្អូនចេះភាសាណាបងប្អូនប្រើភាសាហ្នឹងទៅឥឡូវខ្ញុំបដូរទៅភាសាអង់គ្លេសវិញបាទយើងចុចលើ English នេះមកបាទអញ្ចឹងកម្មវិធីហ្នឹងវាផ្លាស់ប្ដូរទៅប្រើជាភាសាអង់គ្លេសវិញហើយបាទបន្តមកទៀតយើងត្រូវតែបង្កើតជា account មួយសិនណាទើបយើងអាចប្រើបានអញ្ចឹងដើម្បីបង្កើតឬក៏យើងដើម្បី login ចូលទៅក្នុង account របស់យើងបានគឺយើងត្រូវមាន Gmail ណាបាទអញ្ចឹងយើងចូលមកកន្លែងពាក្យថា login នេះមកបាទយើងចុចចូល login បាទបន្ទាប់មកវាចេញមកទម្រង់បែបនេះបន្ទាប់មកយើងចុចចូលនៅខាងលើនេះមកបាទអញ្ចឹងបើសិនជាយើងមាន Gmail ប្រមាណគេនឹងបង្ហាញ Gmail របស់យើងទាំងអស់នៅកន្លែងហ្នឹងហើយបើសិនជាបងប្អូនមានតែមួយគឺវាបង្ហាញតែមួយទៅបើបងប្អូនមានច្រើនវាបង្ហាញច្រើនអញ្ចឹងខ្ញុំជ្រើសរើស Gmail មួយដោយសារតែខ្ញុំមាន Gmail ច្រើនអញ្ចឹងខ្ញុំជ្រើសរើស Gmail ខាងលើគេនេះមួយបាទយើងចុចលើហ្នឹងមកបាទបន្ទាប់មកវាបង្ហាញយើងបែបនេះទៀតបន្តមកទៀតយើងចុចលើពាក្យថា continue បាទយើងចុចលើ continue បាទបន្ទាប់មកវានឹងនាំយើងចូលមកដល់ក្នុង account បែបនេះហើយអញ្ចឹងមានន័យថាយើងបាន login ចូលបានជោគជ័យរួចរាល់ហើយណាបាទអញ្ចឹងនេះគឺជាផ្នែក home របស់កម្មវិធី Picverse AI ហ្នឹងអញ្ចឹងវាចេញទម្រង់បែបហ្នឹងអញ្ចឹងដើម្បីធ្វើបានបងប្អូនត្រូវចូលមកកន្លែងពាក្យថា effect បាទយើងចុចចូលលើពាក្យថា effect នេះមកបាទបន្ទាប់មកយើងអូសវាឡើងមកលើអញ្ចឹងមកដើម្បីស្វែងរករូបភាពឬក៏ទម្រង់ប្រភេទវីដេអូបែបណាវាមានច្រើនណានេះដូចជាការអោបឬក៏ការថើបឬក៏ជាលក្ខណៈដែលយើងដោះអាវចេញមកសាច់ដុំបែបហ្នឹងឬក៏វាមានច្រើននេះដូចជាយើងឈរអញ្ចឹងទៅខ្លាមកពីក្រោយអោបកយើងអញ្ចឹងណាឬក៏រូបផ្ដាល់អីអញ្ចឹងទៅអាហ្នឹងយើងស្រឡាញ់មួយណាយើងធ្វើមួយហ្នឹងទៅប៉ុន្តែរូបភាពដែលកំពុងតែពេញនិយមបច្ចុប្បន្នឃើញគេធ្វើបង្ហាញច្រើននេះគឺរូបភាពមួយនេះគឺលក្ខណៈវីដេអូដែលរូបចម្លាក់ចេះដើរណាឬក៏យើងអាចធ្វើឲ្យពេញទឹកនេះចេះដើរចេះរត់ចេះក៏បានអញ្ចឹងណាយើងស្រឡាញ់មួយណាឬក៏លក្ខណៈថាយើងច្បាច់រូបនេះឃើញទេយើងដាក់ជារូបយើងទេយើងអាចច្បាច់បែករូបយើងបែបហ្នឹងក៏បានដែរបាទអញ្ចឹងខ្ញុំបង្ហាញតែមួយទេបាទគឺបង្ហាញលក្ខណៈរូបចម្លាក់ចេះដើរនេះដោយសារវីដេអូបែបហ្នឹងគឺពេញនិយមច្រើនបច្ចុប្បន្នបាទអញ្ចឹងយើងចុចចូលលើហ្នឹងមកបាទបន្តមកទៀតយើងចូលមកកន្លែងនេះសញ្ញាព្រួញឡើងលើនេះបាទយើងចុចលើហ្នឹងមកដើម្បីទាញរូបភាពដាក់ណាបាទយើងចុចចូលលើហ្នឹងបន្ទាប់មកវានឹងនាំយើងចូលទៅក្នុង gallery ទូរស័ព្ទដៃរបស់យើងឥឡូវយើងចង់ធ្វើរូបភាពមួយណាឲ្យចេះដើរ
ឥឡូវឧទាហរណ៍ថាខ្ញុំយករូបភាពព្រះថោងនាងនាគនេះបាទដើម្បីយកទៅធ្វើបង្ហាញបងប្អូនណាបាទយើងចុចចូលលើរូបភាពហ្នឹងមកយើងរងចាំបន្តិចទៅនេះឃើញកន្លែងនេះវាកំពុងវិលទេបាទអញ្ចឹងឃើញវាទាញរូបភាពចូលមកដល់ក្នុងកម្មវិធីហ្នឹងហើយអញ្ចឹងបញ្ជាក់បងប្អូនថាពេលដែលយើងធ្វើវាម្ដងគឺវាកាត់អស់30បន្ទុកណាហើយបន្ទុកនៅពេលដែលយើង log in ចូលមកដំបូងជាមួយនឹង Gmail ដែលយើងទើបនឹងប្រើប្រាស់លើកទី1គឺគេ free ឲ្យយើងចំនួន90បន្ទុកហើយពេលដែលយើងធ្វើម្ដងគឺវាកាត់អស់30បន្ទុកអញ្ចឹងក្នុង Gmail មួយបើយើងប្រើ free ដោយមិនបង់លុយហ្នឹងគឺយើងមានឱកាសធ្វើបាន3ដងណាបាទអញ្ចឹងពេលដែលយើងធ្វើផុតពី3ដងទៅគឺ Gmail មួយហ្នឹងគឺយើងប្រើលែងបានទៀតហើយលុះត្រាតែយើងបង់លុយបើយើងមិនបង់លុយទេគឺយើងប្រើអត់បានទៀតទេតែបើយើងមិនបង់លុយទេយើងគ្រាន់តែប្រើរបស់ free យើងធ្វើបាន2ដងឬក៏3ដងអញ្ចឹងទៅយើងបង្កើត Gmail ថ្មីយកមកធ្វើទៀតទៅបាទអញ្ចឹងណាមានន័យថា Gmail មួយយើងធ្វើបានតែ2ដងឬក៏3ដងទេអញ្ចឹងបន្តមកទៀតពេលដែលយើងទាញរូបភាពចូលមកបែបហ្នឹងហើយយើងចុចលើពាក្យថា create នេះបាទយើងចុចលើពាក្យថា create ហ្នឹងមកបាទអញ្ចឹងឃើញវាកំពុងដើរចូលមកហើយនេះកន្លែងនេះអញ្ចឹងយើងរងចាំវាបន្តិចទៅបាទកន្លែងហ្នឹងគឺវាដើរលឿនទេបាទឃើញឥឡូវវាដើរបានពេញហើយបាទឃើញគឺវាមានលក្ខណៈបែបហ្នឹងណាបាទនេះឃើញព្រះថោងនាងនាគនាំគ្នារត់ហើយលែងនៅមួយកន្លែងហ្នឹងហើយបាទអញ្ចឹងនេះគឺជាលក្ខណៈដែលយើងធ្វើរូបភាពឲ្យចេះដើរហើយជាលក្ខណៈថាវីដេអូដែលកំពុងតែផ្ទុះការចាប់អារម្មណ៍បច្ចុប្បន្នហ្នឹងបាទឃើញមានគ្នាយើងធ្វើច្រើនហើយគេនាំគ្នាលេងច្រើនបែបហ្នឹងណាបាទអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍មួយទៀតចុះដោយសារតែខ្ញុំនៅសល់60បន្ទុកមានន័យថាខ្ញុំនៅសល់ពេល2ដងទៀតក្នុងការធ្វើបង្ហាញបាទអញ្ចឹងខ្ញុំធ្វើបង្ហាញមួយទៀតឥឡូវយើងផ្លាស់ប្ដូរមួយទៀតមកយើងលុបរូបភាពនឹងចោលតោះមកយើងចូលទៅម្ដងទៀតបាទយើងចូលមកកន្លែងនឹងម្ដងទៀតបាទខ្ញុំយករូបលោកយាយម៉ៅបាទយើងចុចលើនេះមកបាទបន្តមកទៀតយើងចុចលើពាក្យថា create បាទយើងចុចលើ create នេះមកបាទយើងរងចាំបន្តិចបាទនោះយាយម៉ៅគាត់ហោះចេញតែម្ដងណាបាទនេះឃើញទេគឺមានលក្ខណៈបែបហ្នឹងបាទអញ្ចឹងបន្ទាប់មកទៀតបាទពេលដែលយើងធ្វើបែបហ្នឹងបានហើយឥឡូវឧទាហរណ៍ថាយើងចង់បានរូបយើងចង់បានវីដេអូហ្នឹងបាទដើម្បីយកវីដេអូហ្នឹងទៅប្រើប្រាស់បានណាបាទអញ្ចឹងយើងចុចលើកន្លែងពាក្យថា download ហ្នឹងមកបាទបន្ទាប់មកវាបង្ហាញបែបនេះយើងចូលមកខាងលើគេដាក់ថា watermark បាទយើងចុចលើពាក្យថា watermark ខាងលើនេះមកបាទបន្ទាប់មកវានាំយើងចូលមកទម្រង់បែបនេះយើងអស់រក Telegram ណាបាទបើសិនជាយើងមាន Telegram តែបើសិនជាយើងមិនមាន Telegram យើងអាច send រូបភាពហ្នឹងចូលទៅក្នុង Messenger ក៏បានដែរបាទប៉ុន្តែជាទូទៅបើសិនជាយើងមាន Telegram យើងដាក់ចូលក្នុង Telegram ទៅវារូបភាពវាច្បាស់ល្អជាងណាបាទអញ្ចឹងយើងផ្ញើចូល Telegram នេះមកបាទយើងចុចចូលកន្លែងហ្នឹងតោះមកយើងរកមើលនរណាម្នាក់ដែលយើងអាចផ្ញើទៅគាត់បានណាបាទឥឡូវឧទាហរណ៍ថាខ្ញុំចូលមកឈ្មោះថា Danet Love ខាងក្រោមនេះបាទខ្ញុំចុចចូលលើឈ្មោះ Danet Love បន្ទាប់មកខ្ញុំចុច send បាទបន្ទាប់មកទៀតយើងចុចលើកន្លែង send កន្លែងនេះមួយទៀតមកបាទកន្លែងចុចផ្ញើហ្នឹងយើងចុចពឹបអញ្ចឹងទៅបាទឃើញទៅហើយវីដេអូហ្នឹងទៅហើយបន្ទាប់មកទៀតយើងចុចលើកន្លែងសញ្ញាត្រេ3ខាងលើឬក៏យើងបើកវាឲ្យដើរធំសិនក៏បានដែរបាទបន្ទាប់មកយើងចុចលើសញ្ញាត្រេ3ខាងលើបាទយើងចុចលើសញ្ញាត្រេ3បន្ទាប់មកយើងចុចពាក្យថា save gallery បាទមានន័យថាយើង save វាចូលក្នុង gallery ទូរស័ព្ទដៃរបស់យើងបាទដើម្បីយកវាទៅប្រើប្រាស់បានណាហើយបញ្ជាក់ថាវីដេអូនេះគឺវាជាប់ watermark របស់ website មួយហ្នឹងនេះគេដាក់ថា pixverse.ai ហ្នឹងអញ្ចឹងយើងអាចយកវីដេអូហ្នឹងទៅក្របទៅដើម្បីឲ្យបាត់ watermark ហ្នឹងអញ្ចឹងណាបាទអញ្ចឹងតែប៉ុណ្្នឹងទៅគឺបានហើយយើងផ្ញើទៅបានហើយបាទយើងថយមកវិញបើសិនជាយើងមិនចង់ឲ្យគាត់ឃើញវីដេអូហ្នឹងទេយើងអាចលុបអញ្ចឹងខ្ញុំឆ្លៀតពេលហ្នឹងខ្ញុំបង្ហាញពីរបៀបលុបនៅក្នុង Telegram តែម្ដងអញ្ចឹងដើម្បីលុបវាបានយើងចុចលើសញ្ញាត្រេ3លើវីដេអូហ្នឹងមកបាទបន្ទាប់មកយើងចុចពាក្យថា delete នេះមកបាទបន្ទាប់មកទៀតតើយើងចង់លុបឲ្យបាត់ទាំងសងខាងឬមួយក៏យើងចង់លុបឲ្យបាត់តែម្ខាងបើសិនជាយើងចង់លុបឲ្យបាត់តែម្ខាងយើងចុចលើអក្សរ delete ពណ៌ក្រហមនឹងតែម្ដងតែបើសិនជាយើងចង់លុបឲ្យបាត់ទាំងសងខាងគាត់ក៏បាត់ខាងយើងក៏បាត់យើងត្រូវចុច tick កន្លែងនេះមួយណាបាទយើងចុច tick បែបហ្នឹងមួយមកចាំយើងចុចពាក្យថា delete បាទយើងចុចលើ delete មកបាទអញ្ចឹងតែប៉ុណ្្នឹងទៅគឺបាត់អស់ហើយអញ្ចឹងវីដេអូហ្នឹងខាងយើងក៏មើលអត់ឃើញខាងគាត់ក៏គាត់មើលអត់ឃើញដែរបាទអញ្ចឹងខ្ញុំថយទៅវិញ
បាទអញ្ចឹងបន្ទាប់ពីមើលវីដេអូនេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ចេះអាចធ្វើបានទាំងអស់គ្នាបាទវាអត់មានអីពិបាកទេងាយស្រួលទេឲ្យតែបងប្អូនធ្វើតាមអ្វីដែលខ្ញុំបានបង្ហាញហ្នឹងទៅគឺបងប្អូនអាចធ្វើបានហើយសម្រាប់បងប្អូនថ្មីដែលមិនទាន់បាន Subscribe នៅ Channel YouTube របស់ខ្ញុំបាទបងប្អូនកុំភ្លេចជួយ Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីខ្លីៗពីខ្ញុំជាបន្តទៀតបាទចាំមានតែប៉ុណ្្នឹងទេហើយសម្រាប់បងប្អូនដែលមានបញ្ហាសុខភាពដូចជាខ្សោយក្រលៀនអសមត្ថភាពឈឺក្រពះពោះវៀនរ៉ាំរ៉ៃគេងមិនលក់បាយមិនបានពិបាកបត់ជើងលើសឈាមទឹកនោមផ្អែម stress និងខ្សោយកម្លាំងឯជាដើមហ្នឹងបងប្អូនអាចពិសាជាមួយនឹងយិនសិនខ្មៅបានយិនសិនខ្មៅអាចពិសាបានទាំងបុរសទាំងស្ត្រីទាំងចាស់ទាំងក្មេងហើយបងប្អូនអាចសួរនាំរកទិញបានតាមរយៈ page S2 Cambodia